ងមិនស្ទើរនៅពេលណាគ្រីស្តាស្លៀកឈុតប៉ូលីសបែបនេះក្រែងត្បូងកាលពីថ្មីៗរូបភាពឈុតប្រមាណសិលឹកនៃខ្សែភាពយន្តថ្មីដែលនឹងកំពុងនឹងចាក់បញ្ចាំងនៅលើវេទិកានៃ Office ដែលមានអ្នកគ្រប់គ្រងយ៉ាងច្រើនដែលបណ្ដាលឲ្យមានប្រតិបត្តិក្រៅកគុកនៅលើបណ្ដាញសង្គមដោយនៅលើបណ្ដាញសង្គមអ៊ីនធឺណិតបានឆ្លៀវវងវែងនឹងសម្រស់របស់តារាចម្រៀងស្រីកញ្ញាគ្រីស្តាដែលតែងខ្លួននៅក្នុងឈុតប៉ូលីសដ៏ស្រស់ស្អាតជាមួយគ្នានេះដែររូបថតជាច្រើនដែលតារាវ័យ26ឆ្នាំរុកនេះបានបង្ហាញពីទឹកមុខដ៏រឹងមាំសមជាអ្នកដឹងដឹកនាំយ៉ាងមានទំនុកចិត្តពិតជាស័ក្តិសមស័ក្តិសមអ្វីដែលពិសេសនោះគ្មានការតុបតែងដោយគ្រឿងអលង្ការបង្ហាញឲ្យសាច់ម៉ត់ខៃនោះទេខតតារាស្រីនេះនៅតែទទួលបានភាពតេទៀងយ៉ាងខ្លាំងជាមួយនឹងសម្រស់ពីធម្មជាតិរបស់នាងផងដែរបាទចឹងកុំឲ្យខាត់ពេលយូរយើងទស្សនាជាមួយនឹងការតុបតែងខ្លួនបាទជាប៉ូលីសស្រីដែលមើលទៅគឺมันមានគ្រឿងមេកអាប់នោះពិតជាស្រស់ស្អាតដល់កម្រិតណាយើងទស្សនាជាមួយនឹងសម្រស់របស់កញ្ញាគ្រីស្តាទាំងអស់គ្នាបាទនេះគឺជាសម្រស់របស់កញ្ញាដែលបានធ្វើការតុបតែងខ្លួនជាវរនារីតែជាប៉ូលីសស្រីដល់ល្អម្នាក់ក៏ដូចជាអ្នកដឹកនាំគេដែលបម្រើជាតិនិងសង្គមដែលចូលរួមបេសកកម្មជូនទៅដល់ប្រជាពលរដ្ឋនៅក្នុងការបង្ក្រាបជនពាលក៏ដូចជាជនដែលប្រព្រឹត្តគ្រឿងញៀនផងដែរបាទបាទចឹងនៅក្នុងខ្សែវិនេះគឺតម្រូវឲ្យកញ្ញាគ្រីស្តាដែលទូនទីជាប៉ូលីសស្រីផងដែរបាទរងចាំទស្សនាជំនាញព័ត៌មានអាប់ដេតថ្មីៗពីឆ្នាំរបស់ខ្ញុំបើគិតត្រឹមពាក់កណ្ដាលឆ្នាំ BTS អាចរកចំណូលបានរាប់លានដុល្លារគ្រាន់តែថត spot ពាណិជ្ជកម្មបយងតាមកម្មវិធី TMIU របស់ទ្រទូអមណេតក្រុមចម្រៀងប្រអ BTS លំដាប់ថ្នាក់ពិភពលោកអាចរកប្រាក់ប្រមាណជា62,000លានហ្វុនដែលស្មើនឹងទឹកប្រាក់ដុល្លារ 54.13 លានដុល្លារអាមេរិកនៅឆ្នាំ2021ពីថ្លៃថតស្ពតព្រឹត្តិការណ៍របស់ពួកគេនៅក្នុងនាមជាឯកអគ្គរដ្ឋទូតនឹងតាមប្រភពដដែលបានបង្ហាញផងដែរថានៅក្នុងអំឡុងពេលដែលជំងឺរាតត្បាតសកលនៃវីរុសកូវីដ19ក្រុមចម្រៀងរស់សកលមនីបានស្ម័គ្រចិត្តកាត់បន្ថយថ្លៃប្រតិកម្មរស់ទៅដល់ 20% ដើម្បីឲ្យក្រុមហ៊ុនឆ្លងកាត់នឹងការគ្រាលំបាកអំឡុងពេលនេះផងដែរយារ៉ាមិញដូចដែលអ្នកបានដឹងថា BTS មានក្រុមហ៊ុនយ៉ាងច្រើនអ្នកគឺមានឆន្ទៈចង់បាន BTS ជាបណ្ដារបស់ពួកគេដោយសារតែប្រជាប្រិយភាពដ៏មានឥទ្ធិពលរបស់ពួកគេហេតុដូចនេះវាមិនសង្ស័យនោះទេដែលថាក្រុមចម្រៀងរូបនេះអាចរកចំណូលយ៉ាងច្រើនសន្ធឹកសន្ធាប់ត្រឹមតែជាអ្នក model ថតពាណិជ្ជកម្មបាទនេះគឺជាភាពតែមិនមែនលេងសើចទេសម្រាប់ BTS គឺសម្រាប់អពាក់កណ្ដាលឆ្នាំ2021នេះបាទ BTS អាចរកចំណូលរហូតដល់54លានដុល្លារជាងឯណោះជាពិសេសគឺ54លាននេះគឺ BTS អាចធ្វើការកាត់បាន 20% ដើម្បីចូលរួមចំណែកនៃការឆ្លងនៅវីរុស COVID-19 ផងដែរបាទអញ្ចឹងនេះគឺជាការបញ្ចុះរំលាយផងដែរបាទអញ្ចឹងមិនមែនលេងសើចទេបាទជាពិសេសគឺសម្រាប់ផលិតកម្មក៏ដូចជាក្រុមហ៊ុនតូចធំតែងតែធ្វើការតាមដងទៅកាន់បាទផលិតកម្ម Big Hit បាទជាពិសេសគឺសមាជិកទាំង7ដួងដើម្បីចរចាគ្នាតម្លៃនៃការថតស្ពតប្រតិកម្មក៏ដូចជា model នៅក្នុងផលិតផលក៏ដូចជាម៉ាកយីហោអ្វីមួយដែលធ្វើឲ្យចង់ប្រើនៅពេលដែលតារាទាំង7ដួងបង្ហាញផលិតផលអ្វីមួយនោះគឺធ្វើឲ្យแฟนๆរបស់ពួកគាត់គឺនាំគ្នាទិញគឺអស់ពីស្តុកផងដែរចឹងតម្លៃខ្លួននៃការថតស្ពតអាជីវកម្មទាំង7នេះគឺតម្លៃស៊ីថ្លៃមែនតើជាពិសេសគឺម៉ាកយីហោល្បីៗតែងតែរកអ្វីដែលថ្មីថ្មីនឹងចង់ឲ្យតារាទាំង7ដួងមកផ្សព្វផ្សាយឲ្យពួកគេផងដែរអ្នកខ្លះក៏ត្រូវតម្លៃអ្នកខ្លះក៏មិនត្រូវផងដែរបាទតាក់ទងជាមួយនឹងព័ត៌មានអំពី BTS អាចរកចំណូលនៅ
ពាក់កណ្ដាលឆ្នាំ2021នេះតម្រូវទៅដល់54លានដុល្លារសហរដ្ឋអាមេរិកសូមធ្វើការរងចាំព័ត៌មានថ្មីផងដែរបើកាន់តែវិញឆ្ងាយសម្រាប់ជ័យក្រូវីសក់ស្រាប់តានិយាយបែបនេះក្រោយពីគេប្រៀបធៀបសម្រាប់ជាមួយនឹង Fan BingBing ក្រោយពីទៅធ្វើការការសម្ភោះរហូតដល់3ដងរួចមកបានអ្នកគ្រប់គ្រងច្រើននៅតែយកចិត្តទុកដាក់និងតាមដានទៅលើព័ត៌មានរបស់ Net Idol ដល់ល្បីដែលប្រិមិត្តបានស្គាល់ថាជាយាយក្រវិសក់ជាបន្តបន្ទាប់ក៏ដូចជាចង់ឃើញពីភាពផ្លាស់ប្ដូរសម្រស់របស់យាយក្រវិសក់រូបនេះយារ៉ាវិញថ្មីៗនេះស្រាប់តែមានរឿងរ៉ាវដ៏គួរឲ្យចាប់អារម្មណ៍ក្រៅពីដែរជ័យក្រពីសោះបានចែករំលែកព័ត៌មានមួយនៅលើបណ្ដាញសង្គមរបស់ខ្លួនដែរនៅក្នុងនោះរូបសម្រស់របស់តារាស្រី Net Idol រូបនេះត្រូវបានគេយកទៅប្រៀបធៀបជាមួយនឹងតារាស្រីចិនដ៏ល្បីល្បាញនោះគឺតារាសម្ដែងស្រី Fan BingBing ថែមទៀតផងប៉ុន្តែបន្ទាប់ពីឃើញបែបនេះយាយក្រវិសោះក៏បានបង្ហោះសារជាមួយនឹងចំណងជើងយ៉ាងខ្លីថាគឺជា Fan BingBing ដូចគ្នាមិនបានទេតែទៅជាយ៉ាងណាបាននិយាយពីសម្រាប់របរយាយក្រវិសោះក្រោយពីការកុនរួចនោះអាចនិយាយបានថាវាពិតជាបង្កមានការផ្សព្វផ្សាយនិងទទួលបានការចូលចិត្តពីអ្នកគ្រប់គ្រងជាច្រើនជាមួយនឹងសម្រាប់ដ៏ល្អប្រសើរជាងមុនផងដែរបាទចឹងសម្រាប់អយ័យក្រវិសោះគឺគាត់បានសុខចិត្តទៅការសម្ភោះបាទ3ដងរួចមកហើយហើយក៏មាននឹងការកាត់តជាមួយនឹងយាយក្រវិសោះជាមួយនឹងតារាស្មៃស្រី Fan BingBing ផងដែរការកាត់តនេះគឺមានការបាទអ្នកខ្លះក៏មានការបង្កការចាប់អាយយ៉ាងខ្លាំងហើយជាពិសេសគឺយាយក្រវិសោះក៏បាននិយាយថាគឺខុសគ្នាដាច់ផងដែរសម្រាប់តារាសម្ដែងចិនដែលមានសម្រស់ស្អាតស្អាតពពផងគឺ Fan BingBing គឺមិនមានមុខដូចជាមួយនឹងគាត់នោះទេបាទអញ្ចឹងរូបភាពនេះក៏បានអធិការបង្ហោះនៅលើករណីរបស់ Thailand មួយផងដែរបាទបាទមហាជនបានស្គាល់ជាមួយនឹងយាយក្រវិសក់បាទដែរគាត់គឺមានអាយុច្រើនហើយហើយសម្រាប់ឱកាសតតែងខ្លួនមិនចាញ់កូនខ្វែងស្រកក្រៅនោះទេជាមួយនឹងរូបរាងនិងរូបរាងបាទស្លីមសិចស៊ីមែនតើបាទចឹងគាត់បានធ្វើការកែសម្ផស្សគឺ3ដងរួចមកហើយនេះគឺជាសម្រស់នៅពេលដែលការសម្ផស្សរួចបាទគឺ3ដងដែលមានមុខមាត់និងស្បែកមុខគឺតឹងណែនមែនតើបាទរងចាំទស្សនាជាព្រឹត្តិការណ៍ថ្មីៗពី channel របស់យើងខ្ញុំផងដែរ